ជំរាបសួរប្រិមត្តអ្នកស្ដាប់វិទ្យុ ABC កម្ពុជា 101.5 ហ្នឹងករណីគ្រោះណាចរាចរណ៍ដោយរថយន្តកន្លកស៊ីម៉ង់មួយដែលពាក់ផ្លាកលេខភ្នំពេញ 5A 12 ដល់ 8 ដល់ 8ដែលបានកិនមនុស្សស្លាប់នៅកូស្ពានប្រៃចម្រុងត្រើយខាងលិចករណីគណៈពេលនេះគឺលានពេទ្យរបស់នេះជាលានពេទ្យអំណោយរបស់សម្តេចអគ្គសេនាបតីតេជោហ៊ុនសែនក្នុងការស្ថានគរបាលខេត្តកដាលបានដាក់យកសាកសពនេះ លើកសពសាប់ដាក់យកចេញទៅហើយនេះសាកសពគឺនៅក្នុងឡានឯឡូវបងប៉ងខាងកងកម្លាំងសមត្ថកិច្ចឆៃក៏ដូចណែឡានសង្គ្រោះបន្ទាន់បានដឹកយកសាកសពចេញទៅឥឡូវនេះហើយប្រិមត្តអានេះជាក្រុមការងារ ABC គឺញ៉ាតីដែលចូលមកយកព័ត៌មានបន្តនឹងផ្សាយសម្លេងផ្ទាល់ទៅស្ថានីយ៍វិទ្យុ ABC កម្ពុជា 107.5 ឲ្យបងប្អូនបានស្ដាប់ហ្នឹងហើយបានមែនផ្លូវឡើងហ្នឹងហ្នឹងឯកុលស្ពានខាងឡាច់ណាត្រើយខាងឡាច់យើងអត់ដឹងថាបង្កដល់ទៅម៉េចទេគឺឡាម៉ូតូដែលជិះហ្នឹងគឺប៉ះជាមួយឡានឡានហ្នឹងមកប៉ះមួយម៉ូតូហ្នឹងហើយដួលឡានត្រូវកិនបែកគួរស្លាប់តែម្ដងមែនមែន ជា 107 បានគឺគណៈពេលនេះគឺយើងទទួលយើងឃើញសាកសពរបស់ដែរអឺបរិជនដែលរត់យកអឺបរិជនដែលឡាន